សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាដល់ឡាគេទីលែងឲ្យមកបានយើងថាកុំមកកុំជន់បងចង់ឲ្យខ្លួនបានដូចឆ្នាំមែនទេប៉ះពាល់ច្រើនណាស់បងប្អូនបងប្អូនហើយមិនមែនតែអាមេរិកទេទីទៀតណាទីទៀតអឺរ៉ុបអូស្ត្រាលីដូចគ្នាយ៉ាងអត់ឲ្យអ្នកឯងមកបានអូច្រើនណាស់ហើយអានេះជាចង្ហៀនទី1ទេចង្ហៀនទី2ទី3ក៏លុយរ៉ុបអូត្រង់សម្បត្តិដែងពួកនេះនឹងយកមកទិញនៅសហរដ្ឋអាមេរិកអូស្ត្រាលីអីនឹងឡោះបានរួចហើយប្រហែលជាកូនចៅតាក់តងជាមួយនឹងកូនចៅអាពួកពួករួយមកគេបញ្ជូនទៅស្រុកវិញអានឹងអាមួយធំនោះទៀតនោះដែលគេមិនទាន់ចង់ធ្វើទេប៉ុន្តែបើសិនជាចាំបាច់នៅតែហ៊ុនសែននៅតែកាខ្លួនអត់ស្ដាប់បញ្ជាបានរបស់ណែគេណែណែណែអមអបរាជាគឺថាមិនធ្វើតាមអាធ្វើតាមណែណែគេចង់បានគេនឹងកាត់ការនាំចេញណែអត់ពុនណែណែខោអាវនោះកុំភ្លេចណា7000លៀន7000លៀនចាំមនុស្សអស់មួយលៀននេះមកលៀននេះអាមួយលៀននេះវានឹងចាំអស់មនុស្ស2លៀននេះទៀតអត់ការធ្វើទាំងអស់អត់ការធ្វើត្រូវជាពាក់លុយគេទាំងអស់ខ្មែរដូចខ្មែរធ្វើការនៅស្រុកខ្មែរសងឯងជាពាក់លុយទៅនេះគេប្រហែលជា4000លៀនរលុយណាមសងបាទបាទលោកប្រជាឃើញថាក្រោយពីសារអាមេរិកបានដាក់តនកម្មជាផ្លូវការអំពីការបិទវិសាលោកនាយករដ្ឋមន្ត្រីសែនហាក់បើដូចជានៅស្ងប់ស្ងាត់ក្នុងរយៈពេលប្រហែលថ្ងៃនេះតើជាការឆ្លោះបញ្ចាំងថាលោកអនសែនមានការភ័យខ្លាចខ្លះដែរកំពុងតែគិតពិចារណារកច្រកដោះស្រាយឬក៏ជាការបង្អង់មួយរយៈដើម្បីរកវិធីតទល់បាទហ៊ុនសែនដូចអាអ្នកលេងខ្លាចសៃវៀនអញ្ចឹងអ្នកលេងក្រៅសៃវៀនណាឡើងសៃវៀនអត់ហ៊ានទេហ្នឹងបាទនៅខ្ញុំឲ្យប្រាប់ថាហ៊ុនសែនហ្នឹងអ្នកលេងក្រៅសៃវៀនបាទមិនបន្ទន់មិនកើតតិចតិចតន់យ៉ាងហ្នឹងទៀតបើសិនជាហ៊ុនសែនមិនតន់ហ្នឹងទៅឥឡូវខ្ញុំនិយាយចេះវិញហ៊ុនសែនដើរមកដល់កន្លែងមួយដែលមានផ្លូវតល់ខាងមុខមានជ្រោះសុកចិត្តលោកទេហើយអាតាមហ៊ុនសែនមកមិនសុខលោកសម្រាប់ខ្លួនជ្រោះទេឬក៏ថយក្រោយមកនិយាយគ្នាមានអាម៉ាពីរយ៉ាងនេះឥឡូវឲ្យរើឲ្យរើហើយខ្ញុំនិយាយប្រមាណនេះសុំទោសខ្ញុំទឹកច្រកខ្ញុំបង្ហាញច្រកឲ្យហ៊ុនសែនដើររហូតខ្ញុំមិនមែនថាអូឲ្យចង់ថាតបហ៊ុនសែនងាប់ទេប៉ុន្តែមនុស្សយើងមិនមែនអាមតាទេគាត់ថាខ្ញុំគ្រាន់ទុកឱកាសចឹងឥឡូវខ្ញុំទុកឱកាសទៀតអាយអភិលទៅហ៊ុនសែនខ្ញុំនឹងអំពាវនាវទៅដល់សម្ដេចហ៊ុនសែនថាត្រូវថយក្រោយមកនិយាយគ្នាឲ្យធំពត់ចេះទៀតសំខាន់តែទៀតហ្នឹងណាព្រះមហាក្សត្រដល់ក្លាទីសាននេះស្ដេចត្រូវចេញមកដោះស្រាយហើយមិនសង្ហមនៅក្នុងវាំងទេបានពីព្រោះចេញមកហៅបើស្ដេចយើងហ៊ានណាព្រះមហាសាទយើងហ៊ានហៅគណៈបាទាំងពីរចូលវាំងដោយសម្ដេចអៅលួងតាយ៉ាងកាលនេះខ្ញុំទៅដែរបាទហៅមកចូលមកប្រាប់ថាឲ្យបើសិនពីណាមិនចូលបើមិនចូលប្រាប់ថាម៉េចចង់ក្បត់រាជបល្ល័ងនិយាយតែប៉ុណ្្នឹងខ្មែរប្រជាពលរដ្ឋខ្មែរ6ដំលៀនជន់វាឡើងចុះអត់ម៉ាយនិយាយចឹងហ៊ុនសែនហ៊ានប្រកែហើយឲ្យលួងហ៊ាននិយាយចេះវិញម៉េចចង់ក្បត់ព្រះរាជបល្ល័ងបាទលោកប្រតិចារថាលោកប្រតិចារថាមានຕົកច្រកឲ្យលោកនាយករដ្ឋមន្ត្រីតែច្រកអីខ្លះទេបាទច្រកឲ្យថៃមកនិយាយថៃឲ្យមកនិយាយគ្នាបាទរួចហើយមកនិយាយគ្នាមិននិយាយតែពីរនាក់ទេណាត្រូវមានសាកសៃសុបុនបានទេកលិចកលុយផុតត្រឹមហ៊ុនសែនហ្នឹងហើយព្រមអាលិចទៅកាតកាទៅលិចបាទ
លោកប្រតិចារច្រកនិយាយគ្នាយ៉ាងម៉េចបើឥឡូវនឹងសភាដំណើរការធម្មតាគណៈបកហ្វុនពេជ្រដែលជាអតីតរបស់គណៈបករបស់ប្រតិចារដែរបានចូលសភាហើយរដ្ឋាភិបាលនៅតែបន្តធម្មតានោះបាទកុំនិយាយពួកអាចោអស់នេះចោអានេះចោសុខសាន្តមកអានេះចោផ្លន់ណាមិនមែនចោលួយទេណាអានេះមេចោផ្លន់ហ្មងបាទហើយឥឡូវហ្នឹងរដ្ឋាភិបាលអន់នៅខាងបរទេសគេដាក់គំនាបចឹងហើយគេអត់ទទួលស្គាល់រដ្ឋាភិបាលហ៊ុនសែនទេរដ្ឋាភិបាលហ៊ុនសែនគេរដ្ឋាភិបាលមិនស្របច្បាប់ហេតុអីសភាអត់ស្របច្បាប់កុំថាអូដេញគណៈក៏មកទៅក៏ដេញពួកគណៈបកសង្គ្រោះជាតិ355នឹងរួចខ្លួនអត់ទេយកអា55នេះយកបញ្ចូលទៅអង្គុយមុខក្រាស់ខ្មឹកហ្នឹងក៏អត់គ្រប់អត់គ្រប់អត់គ្រប់ណែណែអត់គេអត់ទទួលស្គាល់ទេបាទរួចហើយណាអាសភាសភាសង្គ្រោះជាតិក៏បាត់សភារបស់គណៈបកប្រជាជនក៏បាត់រដ្ឋាភិបាលហ៊ុនសែនក៏អត់គ្រប់ទឹកអត់គ្រប់ទឹកទេហើយអត់គ្រប់ទឹកហើយត្រូវសម្ពាធទៀតអាហ្នឹងធ្ងន់មែនទេណាថយមកសម្ដេចហ៊ុនសែនអើយយើងធ្លាប់ធ្វើការជាមួយគ្នាថយមកនិយាយគ្នាមកបាទរួចហើយស្ដាប់ស្ដាច់ទៅបកោណាហ្មងយើងមកហើយតែនិយាយយ៉ាងទៅចូលចោលដែរថាមើលគេស្ដាច់ទៀតអត់ទេណាសូមឲ្យប្រអងយើងមកដើម្បីនឹងដោះស្រាយរួចហើយខ្ញុំថាពេលនេះបើសិនជាព្រះមហាចេញមកប្រាប់ថាប្រកាសប្រាប់ថាសូមឲ្យគណៈមេគណៈប៉ាពីរហ្នឹងចូលវាថ្ងៃនេះថ្ងៃនេះតាមបែបដោះស្រាយប្រទេសជាតិអញ្ចឹងដំណាក់កាលចុងក្រោយនេះដំណោះស្រាយខាងក្នុងគឺជាដំណោះស្រាយសំខាន់មួយដែរគឺព្រះមហាក្សត្រព្រះអង្គដើរតួជាអ្នកសម្របសម្រួលមែនទេបាទហេមិនដឹងសើរីទៅអីបើអត់ប្រកាសអត់ឲ្យនេះអញ្ចឹងត្រូវតែហ៊ានបានពួកឱកាសល្អអីអីម្លែម្លែខ្ញុំមកខ្ញុំវេទនាណាស់ក្មួយក្មួយបងប្អូនទាំងអស់គ្នាខ្មែរទាំងអស់គ្នាឲ្យខ្ញុំតឹងទ្រូងណាស់ខ្ញុំតាំងត្រង់ណាស់ព្រះរាជាកាលពីថ្ងៃម្សិលមិញគឺសមាជិកព្រឹទ្ធសភាលោកខេតគ្រូសបានចេញសេចក្តីថ្លែងការណ៍មួយទៀតថាសហរដ្ឋអាមេរិកក្រសួងការបរទេសអាមេរិកពិតជាបានសម្រេចចិត្តត្រូវដែលផ្អាកវីសាមន្ត្រីរដ្ឋាភិបាលមិនឲ្យចូលទៅដីអាមេរិកហើយលោកបានហៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាជាបរោះខ្លាំងក៏ប៉ុន្តែលោកបញ្ជាក់ថាប្រជាជនកម្ពុជាមិនគួរណាបានមេដឹកនាំជាបរោះខ្លាំងដល់ផ្ដាច់ការនេះទេគួរតែមានដឹកនាំល្អជាងនេះតើបរោះខ្លាំងដែលលោកប្រតិចារស្គាល់លោកនាយករដ្ឋមន្ត្រីកន្លងមកបរោះខ្លាំងនឹងខ្លាំងយ៉ាងម៉េចទៅលោកបាទខ្លាំងខូចអូនេះខ្លាំងនេះខ្លាំងប្រខុសហ្មងខ្លាំងនេះខ្លាំងម៉ាំងចង្អុលហើយអត់តែហ៊ុនសែនចង្អុលហើយគេចាប់ហើយតែហ៊ុនសែនប្រាប់ថាចាប់លោកតាលឺលើស្រេងឯងនេះខ្ញុំអធិរខ្ញុំវិញខ្ញុំនិយាយទូរស័ព្ទទៅឯកជនទាំងពីរអ្នកសោះទៅលួចថតឯងយកមកផ្សាយអូមើលងាយប្រមាណសាអាណាមើលងាយមកលួចថតគ្នាយកផ្សាយអាណាអាផ្សាយហ្នឹងមើលងាយនេះហ៊ុនសែនហ្នឹងមើលងាយផ្សាយច្រើនណាស់ណាកុំថាដូចឥឡូវទៅដូចណែអានេះណែសពថានេះអញ្ចឹងធ្វើមិនឲ្យគេឃើញថាស្ដាច់ហ្នឹងខ្លែហ៊ុនសែនគេបាជាពលរដ្ឋខ្មែរឃើញអញ្ចឹងបាទហ៊ុនសែនទេដែលមើងងាយស្ដាច់ជាងខ្ញុំមើលស្ដាច់យូរហើយលឿនស្អីបងើស្ដាច់យូរហើយបាទកុំប្រមាណកាលពីឆ្នាំ80ផ្លាហៅសម្ដេចស៊ីនោះ50កប៉សំទោសសាកប៉ងស្អីណាស្អីណាសាឥឡូវសូវអូលូនក្រាប់មួយមកចោលម៉ាស៊ីតសំទោសទេនឹងកៅហើយដល់ពេលគេហើយក្តៅហើយពីព្រោះដេញចាប់ខ្ញុំខុសច្បាប់ចឹងខ្ញុំអត់ទទួលបានទេលោករាជាអត់ភ័យខ្លាចនឹងការវិលទៅវិញទេបើលោករាជាបានទម្លាយចេញទៅពេលនេះទេខ្ញុំវល់ទៅវិញហ៊ុនសែនធ្លាក់បាត់ហើយធ្លាក់យ៉ាងម៉េចទៅបាទទេវាត្រូវតែធ្លាក់គ្នាអាណាមិនធ្លាក់វាត្រូវតែធ្លាក់
ឥឡូវខ្ញុំប្រាប់ថាហ៊ុនសែនត្រូវតែធ្លាក់បើមិនជឿខ្ញុំទេធ្លាក់យ៉ាងអាម៉ាស់ធ្លាក់ឡើងពិបាកបំផុតហើយអាចដល់ដល់ទៅវិធានាទៀតណាខ្ញុំខ្ញុំទៀតចោលគេខ្វល់ខ្វល់ណាប្រយ័ត្នដល់គេទីវចោលគេខ្វល់ខ្លួនឯងប្រយ័ត្នក្បត់ជាតិណាលោកប្រតិចារ្យយើងមើលឃើញថាឥឡូវចលនាផុសផុលឡើងពីខ្មែរនៅក្រៅប្រទេសមាននៅប្រទេសញូហ្សេឡង់ជប៉ុនអាល្លឺម៉ង់និងអូស្ត្រាលីនិងប្រទេសផ្សេងៗទៀតងើបផុសផុលឡើងតវ៉ាប្រឆាំងនឹងរដ្ឋាភិបាលលោកហ៊ុនសែនដូចទៅនឹងទន្ទឹមនឹងហ្នឹងក៏មានប្រទេសមួយចំនួនទៀតបានចេញសេចក្តីថ្លែងការណ៍តកកលទោះរដ្ឋាភិបាលចំពោះសកម្មភាពនៅពេលបច្ចុប្បន្ននេះដែរបើសិនជាប្រទេសទាំងអស់នោះមានចលនាផុសផុលឡើងហើយដាក់ទណ្ឌកម្មកាន់តែខ្លាំងលើរដ្ឋាភិបាលកម្ពុជាវានឹងប៉ះពាល់ដល់ប្រជាពលរដ្ឋទេទេវាប៉ះខ្លាំងហើយប៉ុន្តែកុំភ្លេចបងប្អូនខ្មែរទាំងអស់ប៉ះទៅឲ្យប៉ះខ្លះទៅបាទបើធ្វើការធ្វើបើសិននិយាយថាឲ្យប្រមាថាធ្វើការងាប់ខ្លះទៅដើម្បីដោះស្រាយប្រទេសជាតិខ្ញុំមករំដោះទឹកដីណាកងទ័ពរបស់ខ្ញុំកើតកងទ័ពសៀននឹងយងងាប់អស់ជាង2000នាក់ងាប់បានចូលភ្នំពេញវិញបាទដូច្នេះអញ្ចឹងវិញប៉ះពាល់ហើយក៏ប៉ុន្តែប៉ះពាល់បើសិនជាសង្គ្រោះជាឈ្នះទៅសង្គ្រោះជានឹងស្ដារបងប្អូនមិនមែនថាយ៉ាងពិបាកយ៉ាងផុនផុកយើងខាងផុនមួយឆ្នាំទេតានីថាឆ្នាំតទៅទៀតហ្នឹងផុសផុលឡើងវិញណាបាទតានីថាកសិកម្មអាណាដែលទៅដាំដំឡូងមួយគីឡូ100លោកប្រតិចារអ្វីជាដំណោះស្រាយល្អចិត្តបំផុតសម្រាប់គណៈបកកណ្ដាលអំណាចផងសម្រាប់គណៈបកប្រឆាំងផងសម្រាប់ប្រជាប្រដ្ឋកម្ពុជាផងបាទទេស្ដាច់ហើយមានតែស្ដាច់ជាងទេងល់និយាយគ្នាមកអោហៅមកហើយទាំងអស់គ្នានឹងដល់ពេលបើសិនកូនណាហៅទៅនិយាយគ្នាណាហ៊ុនសែនក៏មានមុខដែរសង្គមជាតិក៏មានមុខដែរបាទបាជាបរិខក៏ស្វាយចិត្តដែរហើយស្ដេចក៏មានប្រជាប្រិយភាពតិចដែរព្រោះស្ដេចចង់ថ្ងៃនេះមិនសូវមានប្រជាប្រិយភាពទេសំទោសព្រះអង្គអើយតែថាអញ្ចឹងខ្ញុំថាខ្ញុំមើលងាយប៉ុន្តែថាខ្ញុំទួមគុំនេះនិយាយតែត្រឹមត្រូវទេចេញមកដល់ស្រ័យមានតែស្ដេចព្រះមហាក្សត្រគាត់ជាច្រើនខ្ញុំប្រកាសអនាធម៌ភាពសូមមិនធ្វើការឆ្លើយក៏ប៉ុន្តែធ្វើការវិភាគប្រគិននិងជួនញាតញោមជនរួមជាតិទាំងអស់ឲ្យបានជ្រាបអំពីដំណើរការនៃការធ្វើការកំទេចគណៈបកសង្គ្រោះជាតិឬក៏ការមិនផ្ដល់សុពលភាពពីរាជរដ្ឋាភិបាលជាពិសេសគឺក្រសួងមហាផ្ទៃអាត្មាមើលឃើញថាល្បែងនេះវាអត់ថ្មីទេពីព្រោះល្បែងនយោបាយរបស់អ្នកនយោបាយដែលមានបេះដូងមិនសូវស្អាតស្អំចំពោះជាតិនិងប្រជាពលរដ្ឋរបស់ខ្លួននោះគឺតែងតែធ្វើនយោបាយបែបបំផិតបំភីបែបប្រជាពិធត់បែបគម្រាមកំហែងហើយវាជារឿងសាមញ្ញហើយរឿងគម្រាមកំហែងតាមច្រកនយោបាយឬក៏ថាការគម្រាមកំហែងតាមផ្លូវនយោបាយនៅក្នុងព្រះរាជាណាចក្រកម្ពុជាវាคล้ายទៅជាភាពស៊ាំទៅហើយពីព្រោះយើងឃើញថាការគម្រាមកំហែងតាមច្រកនយោបាយកើតឡើងតាំងពីឆ្នាំ1993រហូតមកដល់បច្ចុប្បន្ននេះហើយគណៈបកដែលមានវាសនាមិនល្អគឺគណៈបកហ៊ុនសំពេចដែលរងការគម្រាមកំហែងតាមច្រកនយោបាយហើយថ្នាក់ដឹកនាំគណៈបកហ៊ុនសំពេចមិនសូវបានសិក្សាពីបញ្ហានៃភាពចន្លោះប្រហោងក្នុងភាពជាអ្នកដឹកនាំនយោបាយក៏ធ្វើឲ្យមានការឆ្លោះឆ្លួយរលួយគណៈបរិលាយខ្លាយទៅជាផេះអស់មកដល់សប្តាហ៍នេះនៅសល់តែឈ្មោះក៏ប៉ុន្តែគ្មានសញ្ញាមួយក្អីនៅសភាអាត្មាមិនបានប្រមាថគណៈបកហ៊ុនសំពេចឬក៏គណៈបកណាមួយនោះទេក៏ប៉ុន្តែចង់ចម្រើនពរទៅកាន់ញាតិញោមអ្នកនយោបាយក៏ដូចជាអ្នកគមត្រូលអ្នកនយោបាយទាំងអស់ថាបើដរាបណាយើងនៅតែប្រកាន់ទិដ្ឋិនឹងមាននេះថាខ្លួនឯងខ្លាំងគណៈបកឯងខ្លាំងហើយមិនព្រមទទួលយកការរិះគន់ពីមជ្ឈដ្ឋានទូទៅទេនោះ
គណៈបកនោះនឹងរលាយហើយពីព្រោះចលនាគណៈបកនយោបាយខ្លាំងមិនមែនខ្លាំងនឹងអ្នកនយោបាយទេគឺថាខ្លាំងដោយសារការពេញចិត្តពេញថ្លើមនិងខ្លាំងដោយសារការទទួលបានឆន្ទៈប្រជាពលរដ្ឋក្នុងការគ្រប់គ្រងចលនានយោបាយរបស់ខ្លួនយមន្តពូប៉ុន្តែបើអ្នកនយោបាយភ្លេចខ្លួនហើយប្រមាថឬឆន្ទៈប្រជាពលរដ្ឋហើយគណៈបកនោះប្រឈមមុខនឹងការរលួយរលាយជាជាពុំខានយមន្តពូហើយត្រឡប់មកនឹងសាច់រឿងថាតើគណៈបកសង្គ្រោះជាតិនឹងត្រូវបានរដ្ឋាភិបាលរំលាយឬក៏ថាក្រសួងមហាផ្ទៃមិនទទួលស្គាល់លពលភាពទេអាចឆ្លើយថាមិនអាចទេពីព្រោះដល់ដំណាក់កាលនេះគណៈបកសង្គ្រោះជាតិមានរបង3ធំធំចម្រើនពោដែលមិនអាចឲ្យសត្រូវដែលមានបំណងប៉ុនប៉ងយាយីចង់ចូលទៅកន្តិចគណៈបកសង្គ្រោះជាតិនឹងគឺចូលមិនរួចដោយសាររបងនឹងវាក្រាស់ចម្រើនពោរបងទី1ដែលអាត្មាមើលឃើញគឺជារបងប្រជាពលរដ្ឋដែលមានសន្លេងគ្រប់ត្រូយ៉ាងច្រើនសន្ធឹកសន្ធាប់ហើយជាដំណើរប្រវត្តិសាស្ត្រមួយហើយដែលគណៈបកប្រឆាំងនៅក្នុងព្រះរាជាណាចក្រកម្ពុជាមានលទ្ធភាពដាក់បេក្ខភាពប្រកួតប្រជែងយកសមាជិកឃុំសង្កាត់រហូតដល់ទៅ1600ឬ1646ឃុំចម្រើនពោហើយស្មើដៃគ្នាជាមួយនឹងគូប្រកួតគឺគណៈបកប្រជាជនកម្ពុជាចំណុចនេះហើយដែលអាត្មាមើលឃើញថាជារបងដ៏រឹងមាំដែលរាជរដ្ឋាភិបាលឬក៏ក្រសួងមហាផ្ទៃមិនអាចមានលទ្ធភាពក្នុងការកំទេចហើយប្រសិនបើក្រសួងមហាផ្ទៃមិនទទួលស្គាល់សុពលភាពគណៈបកសង្គ្រោះជាតិហើយគោជោបអនុវត្តតាមការមិនទទួលស្គាល់របស់គណៈបកសង្គ្រោះជាតិទីនោះសត្រូវដែលធំជាងគេដែលអ្នកដឹកនាំរដ្ឋាភិបាលក៏ដូចជាអ្នកកាន់អំណាចត្រូវបែមកគឺមិនមែនជាមួយនឹងគណៈបកប្រឆាំងទេគឺត្រូវទៅប្រឆាំងជាមួយនឹងសន្លេងប្រជាពលរដ្ឋប្រមាណជាជាង3លានអ្នកដែលស្មើដៃគ្នាជាមួយនឹងគណៈបកប្រជាជនកម្ពុជាដូច្នេះអាត្មាយល់ឃើញថាញោមនាយករដ្ឋមន្ត្រីអគ្គមហាសេនាបតីតេជោហ៊ុនសែនមិនមែនជាប្រភេទមនុស្សល្ងង់រហូតដល់ថាយកប្រជាពលរដ្ឋខ្លួនឯងជាសត្រូវទេត្រឹមតែបាត់សន្លេងឆ្នោត22កៅអីឆ្នាំ2013វាសំរុំល្មមគ្រប់គ្រាន់ហើយល្មមគិតអាចថាមិនបន្តការឆោតល្ងង់ឬក៏ថាគិតមិនល្ងង់រហូតដល់ឲ្យបាត់បង់22ឬក៏លើសពី22នៅឆ្នាំ2018នោះទេចំណានពូដោយអំណាចដែលប្រជាពលរដ្ឋគ្រប់គ្រងឬគណៈបកសង្គ្រោះជាតិច្រើននឹងហើយដែលថ្មថាវាជារបងដល់រឹងមឹមដែលមិនអាចរុញច្រានឲ្យសត្រូវដែលមានបំណងប៉ុនប៉ងយាយីចង់កន្តិចគណៈបកសង្គ្រោះជាតិបានហើយរបងទី2ដែលធំរឹងមឹមមានលក្ខណៈការទូតជំនាញបច្ចេកទេសពិតប្រាកដនឹងគឺថារបងម្ចាស់ជំនួយបរទេសដែលបានផ្ដល់មូលនិធិដ៏ច្រើនចំពោះដំណើរការនៃការរៀបចំការបោះឆ្នោតជាតិជាសកលសម្រាប់ពូហើយអ្នកម្ចាស់ហើយម្ចាស់ជំនួយទាំងអស់នោះគឺភាគច្រើនមកពីប្រទេសដែលមានអធិបុលទៅលើសេដ្ឋកិច្ចនៃព្រះរាជាណាចក្រកម្ពុជាមានប្រទេសជប៉ុនសហគមន៍អឺរ៉ុបជាដើមដូច្នេះជប៉ុនដែលបានផ្ដល់ជំនួយទៅដល់ស្រុកខ្មែរច្រើនអេតគណនីហើយមានទំនាក់ទំនងល្អជាមួយនឹងរដ្ឋាភិបាលខ្មែរបច្ចុប្បន្នហើយប្រសិនបើរាជរដ្ឋាភិបាលខ្មែរកន្តិចដៃគូប្រកួតនោះគឺបានធ្វើឲ្យដៃគូអភិវឌ្ឍដ៏ល្អគឺជប៉ុនខ្ល้ายទៅជាសត្រូវរបស់រដ្ឋាភិបាលនៅពីនោះហើយដែលហូបប៉ៅសេដ្ឋកិច្ចរបស់រដ្ឋាភិបាលនឹងស្វិតហើយក៏សំយងចុះនៅសល់តែសម្បកហូបប៉ៅដោយគ្មានថវិកាចំណពោះហើយអាត្មាជឿថាប្រសិនបើជប៉ុនជាប្រភពសេដ្ឋកិច្ចផ្ដល់ដង្ហើមដល់ឲ្យរដ្ឋាភិបាលធំដល់ម្លឹងរដ្ឋាភិបាលមិនអាចធ្វើខ្លួនឲ្យខ្លាយទៅជាសត្រូវរបស់ដៃគូខ្លួនគឺជប៉ុននោះទេ
បានព្រោះហើយប្រសិនបើជប៉ុនដកខ្លួនចេញពីដំណើរការនៃការរៀបចំការបោះឆ្នោតហើយនៅពីនោះរដ្ឋាភិបាលប្រកាសជាដោះអាវហាលថ្ងៃហើយចាំមើលពូវាអត់មានអីត្រូវលេងបន្តទៀតទេព្រោះរបបនយោបាយលេងរហូតដល់ទល់ច្រកអានឹងគ្រាន់តែជាកាយវិភាគបែបជាលក្ខណៈមើលឃើញទិដ្ឋភាពផ្សេងៗទេមិនមែនជាគ្រូទាញនយោបាយទេចាំមើលពូបានតែយើងវិភាគមើលឃើញថាម្ចាស់ជំនួយដែលជួយទៅដល់ដំណើរការនៃការរៀបចំការបោះឆ្នោតគឺធំមែនទែនហើយក្រៅពីនោះទៀតគឺសហគមន៍អឺរ៉ុបតាមពោនឹងក៏ជួយជំនួយដល់រដ្ឋាភិបាលធ្វើការកំណែទម្រង់ដីធ្លីក្តីធ្វើការកិច្ចការអភិវឌ្ឍក្តីហើយជាពិសេសគឺកិច្ចការកោជបនឹងហើយដូច្នេះពួកគេប្រកាសណាស់ចង់មិនចង់គឺមានអំណាចបែបការទូតមានអំណាចបែបម្ចាស់ជំនួយដូច្នេះគេនឹងប្រើប្រាស់អំណាចរបស់គេយ៉ាងហោចណាស់ក៏សន្ទនាឲ្យរដ្ឋាភិបាលកលែកមកលឺផ្លូវមួយដែលត្រឹមត្រូវមិនដែលមិនសមគួរដល់ការកន្តិចដៃគូប្រកួតនោះទេហេតុដូច្នេះហើយបានរដ្ឋាភិបាលនឹងកតមថាំងបើសិនជាគុំមានរបងធំពីរដោយអាត្មារៀបខាងដើមមិញម្លេះគណៈបកសង្គ្រោះជាតិរលាយតាំងពីខែ10ឆ្នាំ2016មកម្លេះបានពោប៉ុន្តែវាទៅមិនរួចដោយសាររបងនឹងវាក្រាស់ក្រែលរឹងមាំហើយរបងទី3ទៀតសមាជិកកោជបគឺមានបក្ខភាពមកពីគណៈបកទាំងពីរប្រសិនបើរដ្ឋាភិបាលឬក៏ក្រសួងមហាផ្ទៃមិនទទួលស្គាល់សពលភាពគណៈបកសង្គ្រោះជាតិនៅពេលនោះអាត្មាជឿថាមីអាប៊ីតគឺកោជបមិនអាចទៅដឹកដៃគណៈបកប្រជាជនកម្ពុជាឲ្យដើរប្រកួតជាមួយនឹងអាកាសធាតុឬក៏ថាជាមួយនឹងខ្យល់អីផ្សេងៗទេគឺនៅលើសៃវៀនប្រកួតវាអត់មានដៃគូហើយដៃគូគណៈបកតូចៗ4 10គណៈបកវាមិនមែនជាដៃគូដែលរឹងមាំប្រកួតយកឈ្នះយកចាញ់នៅលើសៃវៀននយោបាយទេបងប្អូនដូច្នេះអាត្មាមានសុតិធិថាមីអាប៊ីតគឺកោជបមិនអាចដឹកដៃគូប្រកួតឲ្យទៅប្រកួតជាមួយនឹងខ្យល់ឬក៏ថាប្រកួតជាមួយនឹងស្លឹកឈើប្រកួតជាមួយនឹងអីផ្សេងៗនេះគេត្រូវការប្រកួតជាមួយដៃគូប្រកួតដែលមានកម្លាំងសមត្ថភាពគ្នាហើយប្រសិនបើកោជបដឹកដៃគូប្រកួតដែលមានកម្លាំងដូចយក្សមានអំណាចរឹងមាំមែនទែនហើយយកទៅប្រកួតជាមួយនឹងក្មេងមិនទាន់គ្រប់អាយុមិនទាន់ដឹងក្តីអាត្មាគិតថាវាមិនស័ក្តិសមទេវាអាចคล้ายទៅជារឿងមួយគូឲ្យអស់សំណើចគឺទាំងអ្នករៀបចំគូប្រកួតនិងអ្នកប្រកួតមិនសូវយល់ពីតម្លៃនៃការប្រកួតនៅពេលនោះការប្រកួតគឺការបោះឆ្នោតឆ្នាំ2017-18คล้ายទៅជាការបោះឆ្នោតមួយដែលគ្មានសពលភាពនិងគ្មានតម្លៃដល់ជនរួមជាតិនិងពិភពលោកទាំងមូលរឿងទាំងអស់នេះហើយដែលអាត្មាបានមើលឃើញថាញាតិញោមប្រជាពុទ្ធបរិស័ទមិនគូព្រួយបារម្ភឬព្រឹត្តិការណ៍ពើដែលមានដែលក្រសួងមហាផ្ទៃម្ដងថាគណៈបកសង្គ្រោះជាតិបានធ្វើសមាជវិសាមញ្ញស្របតាមលិខន្តិកៈរបស់ខ្លួនប៉ុន្តែរំលោភឬមាត្រា45 47ក្រោយមកថាអោធ្វើសមាជនឹងត្រឹមត្រូវហើយក៏ប៉ុន្តែឬក្បាលម៉ាស៊ីននឹងខុសត្រង់ចំណុចនេះហើយដែលយើងមើលឃើញថាជាច្រកនយោបាយបើគេសមាជត្រឹមត្រូវគេរើសមកវាត្រឹមត្រូវហើយច្បាស់ពូព្រមដែលមានទទួលស្គាល់ថាសមាជស្របតាមលិខន្តិកៈហើយត្រឹមត្រូវហើយដាក់ក្បាលម៉ាស៊ីនមកវាខុសពីព្រោះរលការជ្រើសរើសក្បាលម៉ាស៊ីនគណៈបកនីមួយនីមួយគឺវាកើតឡើងតាមរយៈសមាជហើយថ្នាក់ដឹកនាំទាំងអស់នោះគឺកើតឡើងក្រោយសមាជដូច្នេះគណៈបកសង្គ្រោះជាតិគេបានធ្វើអានឹងហើយហេតុអីបានរដ្ឋាភិបាលព្យាយាមនិយាយម្ដងចេះម្ដងចោះម្ដងថាខុសច្បាប់ម្ដងថារំលោភលើមាត្រា45 47ម្ដងថាផ្ទុយមិនព្រោះហើយមន្ត្រីក្រសួងមហាផ្ទៃមោះមកនិយាយអឺអឺក្អកផងកហេមផងមានន័យថាប្រឹងនិយាយទាំងដឹងថាខ្លួននិយាយនឹងមកគីមិនគ្រប់ត្រូលក៏ប៉ុន្តែមិនដឹងធ្វើម៉េចដោយអំណាចនយោបាយក៏ចេះតែខំប្រឹងនិយាយទៀងក្អកទៀងកហែមនឹងមកមិនបើដូច្នេះល្បែងប្រភេទនេះបើតាមការយល់ឃើញនិងការវិភាគរបស់ខ្ញុំបកណ្ណាធម្មភាព
រដ្ឋាភិបាលក៏ដូចជាក្រសួងមហាផ្ទៃមិនគូបន្តលេងល្បែងប្រភេទនេះទេគូតែចាប់ដើមលេងល្បែងប្រើប្រាស់សមត្ថភាពនិងប្រើប្រាស់ឱកាសដែលខ្លួនមានពេញទំហឹងនៅក្នុងដៃគឺលេងឲ្យអស់ទៅអានឹងបានជារឿងដែលត្រឹមត្រូវហើយថ្លៃថ្នូរទៀតជាមិនពូបើពុំដូច្នោះទេសំបីតាកូនក្មេងដែលទើបមិនចេះលេង Facebook ក៏ពួកគាត់ចេះតាមដាននិងចេះសើចចំអកឲ្យភាសារបស់ក្រសួងមហាផ្ទៃជាស្ដែងគឺលើងាយថ្ងៃទី31នេះឃើញក្រសួងមហាផ្ទៃចេញលិខិតបញ្ជាក់ទៅឲ្យគណៈបក្សសង្គ្រោះជាតិម្ដងទៀតសូមឲ្យអនុវត្តឲ្យបានពេញលិញតាមស្មារតីនៃលេខន្តិកៈគណៈបក្សរបស់ខ្លួនយមន្តពុរឿងទាំងអស់នេះហើយដែលអាត្មាមើលឃើញថាវាគ្រាន់តែជាព្រឹត្តិការណ៍ពំភៃឲ្យអ្នកគមត្រូបាត់បង់ស្មារតីនិងបាត់បង់ភាពម្ចាស់ការហើយបោះបង់ការគមត្រូនៅស្ងៀមអ្នកដែលមានលទ្ធភាពបន្តអំណាចតទៅមុខទៀតគឺអ្នកកាន់អំណាចនឹងឯងតែម្ដងក៏ប៉ុន្តែមកដល់ពេលនេះដោយអាត្មាចម្រើនពោហើយថាសន្លោមជូនេះវាប្អូមជូហើយអ្នកដែលទទួលទានសន្លោមជូសប្ដងនេះវាលេងចង់ទទួលទានហើយពោវាជូផងវាប្អូមផងហ្នឹងចាំបានពោដូច្នេះយើងផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋខ្មែរគេបានភ្លក់រសជាតិអីផ្សេងៗទៅហើយយើងចង់យកសន្លោមជូមកប្រកួតឬក៏សន្លោកកោមកប្រកួតឲ្យត្រឹមត្រូវសន្លោក្តៅក្តៅជាមួយគេមកចាំបានពោដូចជារឿងប្រកួតសារនយោបាយអីចឹងទៅគណៈបកប្រឆាំងដាក់សារនយោបាយ5គណៈបកកណ្ណាចដាក់សារនយោបាយ3ដណ្ដប់ក៏ប៉ុន្តែ3ដណ្ដប់និង5អាណាគេគមត្រួតច្រើនជាងអានឹងក៏ជាលទ្ធភាពនៃការត្រេះរិះនិងកនិតបញ្ញាវៀងវីរបស់យើងតើមិនពោចាំបាក់ទៅរោរឿងខឹងប្រើប្រាស់អំណាចរឹតលើសលុបទៅគណរាមអ្នកដទៃទៅអីអានឹងដែលអាត្មាមើលឃើញមិនពោហើយមួយទៀតគណៈបកប្រឆាំងប្រើសារនយោបាយទៅមួយប៉ុនបាញ់ចំកណ្ដាលបេះដូងប្រជាពលរដ្ឋឲ្យគេកត់ទុកយ៉ាងពេញទំហឹងគឺអាត្មាមិនចង់លើកឡើងទេដោយសារពាក្យនឹងគេមិនចង់ឲ្យនិយាយយើងក៏មិនចង់និយាយប៉ុន្តែញាតិញោមប្រកាសចាំហើយគណៈបកប្រជាជនបានលើកពាក្យស្លោកនឹង35យកមកដាក់រួមចាប់ផ្ដើមទី1ពីកុំយកមីឃុំប្រូដូយកមីធុំទីវដានឹងយមបានពូភាសាអស់នឹងថាតើភាសាប្រកួតប្រជែងហើយយមបានពូវាជំនួសឲ្យការប្រើប្រាស់ហិង្សានិងការប្រើប្រាស់អំណាចរឹតកន្ទ្រាមហែងគេយកសារនយោបាយយកភាសាមកប្រកួតគេមកយមបានពូអាត្មាគិតថាជារឿងត្រឹមត្រូវជារួមទូទៅអាត្មាជឿជាក់ថាគណៈបកសង្គ្រោះជាតិនឹងមិនត្រូវបានអ្នកណាម្នាក់មានអំណាចកំទេចចោលនោះទេហើយសូមឲ្យញាតិញោមប្រជាពលរដ្ឋសັດមេត្តាកុំកើតកូឡាហលរត់តាមព្រឹត្តិការដែលគីបង្កើតឡើងឲ្យយើងភ័យខ្លាចដើម្បីឲ្យយើងបោះបង់ភាពជាម្ចាស់ប្រទេសនិងភាពជាម្ចាស់ឆ្នោតមិនពូហើយបើយើងនៅតែឆោតភាពជាម្ចាស់ឆ្នោតបាត់បង់ត្រូវបានគេលួចបន្លំមិនពូខ្ញុំប្រកាសណាអាត្មាភាពសូមក្រាបថ្វាយគុំលៀននឹងចម្រើនពូលាអ្នកដែលបានចេញពីគុកហើយក៏កុំបរិញ្ញាបត្រទេដែរកុំស្មានតែគេមិនហ៊ានចាប់បញ្ចូលគុកវិញច្បាប់របស់កម្ពុជាឬច្បាប់នៅលើពិភពលោកគេអាចបានហាមគាត់តែជាប់គុកម្ដងរួចហើយគាត់ត្រូវជាប់គុកលើកទី2ឬលើកទី3ទេអាចមានច្បាប់ណាហាមគាត់ទេតែប៉ះពាល់ដល់ច្បាប់ចាប់ទៀតកាត់ទោសទៀតជាប់គុកទៀតនិយាយចឹងបានប្រកាសបាត់មាត់អ្នកឯងនិយាយទៅកុំតែប៉ះពាល់ដល់គេតែដឹងថាសេរីភាពរបស់អ្នកឯងគឺមានព្រំប្រទល់ជាមួយសេរីភាពរបស់អ្នកដទៃទោះជាមិនបាននិយាយចំឈ្មោះក្តីបរិសុទ្ធខាងខាងការរំលោភសិទ្ធិមនុស្សរំលាយប្រជាធិបតេយ្យនៅកម្ពុជារូបនេះទំនងជាសម្ដៅទៅលើលោកគឹមសុខដោយសារតែអ្នកវិភាគនយោបាយរូបនេះបាននិយាយដោយឥតសំចៃមាត់ទៅលើរបៀបដឹកនាំរបស់គណបក្សកណ្ដាលអំណាចនិងស្ថានភាពនយោបាយដ៏អាប់អួរនៅកម្ពុជាលោកគឹមសុខថ្លែងថាស្ថានភាពសង្គមកម្ពុជាសព្វថ្ងៃទាមទារឲ្យមានការចូលរួមពីប្រជាពលរដ្ឋទូទៅมันអាចពឹងតែទៅលើអ្នកណាម្នាក់ឬក្រុមណាមួយបាននោះទេលោកថាលោកហ៊ុនសែនដោះស្រាយបញ្ហាជាតិទៅតាមទូរទស្សន៍ជានាយករដ្ឋមន្ត្រីហើយលោកជាអ្នកវិភាគចូលរួមជួយសង្គមតាមរយៈការចែករំលែកគំនិតទៅដល់សាធារណជន
លោកថាកម្ពុជាមិនមែនជាប្រទេសផ្ដាច់មុខរបស់ជនណាម្នាក់នោះទេតែកម្ពុជាជារបស់ប្រជាពលរដ្ឋខ្មែរគ្រប់គ្នាដូច្នេះក្នុងនាមជាប្រជាពលរដ្ឋម្នាក់លោកមានសិទ្ធិនឹងត្រូវតែបញ្ជាក់យោបល់តាក់ទងទៅនឹងបញ្ហាសំខាន់សំខាន់របស់ជាតិការព្រមមានទាំងឡាយណាបើទោះជាមកលើខ្ញុំឬលើអ្នកណាក៏ដោយធ្វើបែបនេះហើយយើងនិយាយអំពីបញ្ហាជាតិរួមនឹងវាច្បាស់ណាស់ថាលំហសេរីភាពនិងតែងសិទ្ធិមនុស្សតាមនីតិវិធីដែលគេនៅមានកម្រិតហើយហើយបើបែបនេះតើអង្គជាបរិបទទទួលព័ត៌មានទូលំទូលាយទៅរូបយ៉ាងណាបើនិយាយអំពីជាតិដូចគ្នាមានមតិផ្សេងគ្នាគម្រាមរឿងទៅគុកច្រវាក់នៅក្នុងពេលដែលយើងពួតអំពីនីតិរដ្ឋរឿងមមយើងពួតបដិសេធនឹងការជារៀបទទួលបាននៅព័ត៌មានរបៀបណាហើយគាត់ចង់បានបែបណាមកវិញគាត់មិនទីហ៊ាននិយាយព្រោះគាត់និយាយទៅខ្លាចប៉ះទៅដល់អ្វីដែលគេយល់ថាវាមិនល្អដល់គេដូច្នេះគាត់មិនហ៊ាននិយាយដំណើរប្រជាធិបតេយ្យដែលបំពេញនៅបំណងសេចក្តីត្រូវការរបស់ប្រជារាស្ត្រប្រជាជាតិគេអត់បានទេរបបក្រុងភ្នំពេញបានដោះលែងអ្នកទោសមនសិការជាបន្តបន្ទាប់រួមមានអ្នកវិភាគនយោបាយលោកកឹមសុខសកម្មជនការពារសិទ្ធិដីធ្លីអ្នកស្រីទីបានីព្រមទាំងអតីតបុគ្គលិកអាស៊ីស្រី2រូបគឺលោកអ៊ួនឈិននិងលោកយៀងសុភិរិនក៏ប៉ុន្តែមិនទាន់ឃើញមានការដោះលែងថ្នាក់ដឹកនាំនិងសកម្មជនគណបក្សសង្គ្រោះជាតិជិត20នាក់ដែលកំពុងជាប់ឃុំនៅក្នុងពន្ធនាគារនោះនៅឡើយទេទោះជាមានការដោះលែងអ្នកទោសមនសិការមួយចំនួនក្តីក៏របបលោកហ៊ុនសែនមិនបានទម្លាក់ចោលបទចោលប្រកាន់ទាំងឡាយប្រឆាំងនឹងសកម្មជនសិទ្ធិមនុស្សសកម្មជននយោបាយនិងអ្នកវិភាគបញ្ហាសង្គមទាំងនោះឡើយធ្វើឲ្យពួកគេប្រឈមមុខនឹងការចាប់ដាក់ពន្ធនាគារឡើងវិញគ្រប់ពេលនៅពេលណាមានបញ្ជាពីលោកហ៊ុនសែនអ្នកនាំពាក្យសមាគមសិទ្ធិមនុស្សអាត60លោកសង្សានករណាថ្លែងថាប្រសាសន៍របស់លោកហ៊ុនសែនជាការគម្រាមកំហែងដល់សេរីភាពនៃការបញ្ចេញមតិលោកថានៅក្នុងសង្គមប្រជាធិបតេយ្យសេរីភាពនេះត្រូវបានធានាដោយច្បាប់និងមិនត្រូវមានការរឹតបន្តឹងដែរមិនឡើយលោកក៏ជំរុញឲ្យមេដឹកនាំរបស់សពថ្ងៃនេះបើកចិត្តឲ្យទូលាយទទួលយកមតិយោបល់ពីគ្រប់អ្នកពាក់ព័ន្ធនិងប្រជាពលរដ្ឋទូទៅមិនមែនជាការចាត់វិធានការតាមផ្លូវច្បាប់ទៅលើអ្នកហ៊ានបញ្ចេញមតិរិះគន់នោះទេធំបំផុតនោះគឺប្រមុខដឹកនាំរដ្ឋទាំងអស់ត្រូវតែមានការបដូរអេរីយ៉ាបទគិតពីការរដ្ឋបិទការជាតិសង្កត់នឹងត្រូវតែមានការបដូរត្រឡប់មកជាការបើកឲ្យទលំទលាយបើកចិត្តឲ្យទលាយដើម្បីទទួលយកនៅមតិយោបល់អ្នកទាំងអស់គ្នានឹងយកមកពិចារណាដើម្បីរកមធ្យោបាយដោះស្រាយជាជាងការយើងប្រើមធ្យោបាយបដាលដាលដែលយើងធ្វើឃើញឲ្យថាត្រូវបានមតិសាធារណៈរទាំងក្នុងប្រទេសទាំងសហគមន៍អន្តរជាតិកំពុងធ្វើការកោតទោសអំពីបញ្ហាអត់លេខហើយបើសិនជានៅបន្តរបៀបនេះយើងឃើញហើយបញ្ហាសង្គមនឹងមិនបានមានបញ្ចប់ទេរួមទាំងបញ្ហានយោបាយផងដែរមន្ត្រីសិទ្ធិមនុស្សរូបនេះជំរុញឲ្យអាជ្ញាធរដោះលែងអ្នកទូនយោបាយដែលកំពុងជាប់ឃុំនិងតម្លាក់ចោលបទចោលប្រកាន់ទាំងឡាយប្រឆាំងនឹងសកម្មជននយោបាយសកម្មជនសង្គមដើម្បីឲ្យពួកគេមានឱកាសវិលមកបំពេញការងារជាប្រយោជន៍ជាតិជាថ្មីម្ដងទៀតខ្ញុំសេកបណ្ឌិតអាស៊ីសេរីទីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីទីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកអ្នកវិភាគនិងមន្ត្រីសិទ្ធិមនុស្សមានចំណល់ថាតើហេតុអ្វីបានជាលោកហ៊ុនសែននៅតែអនុវត្តការដឹកនាំរបស់ខ្លួនបែបផ្ដាច់ការដដែលនៅក្រៅពេលបោះឆ្នោតសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពីស្ដានៅក្រៅការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទសូមអរគុណ
ចាលោកនានាជាទីមេត្រីលោកហ៊ុនសែនកាលពីម្សិលមិញក៏បានប្រកាសថាលោកក្រុងថ្នល់មានការលើកលែងទោសត្រង់ទ្រាយធំដល់បណ្ឌិតនៅពេលខាងមុខក្នុងនោះក៏អាចមានអ្នកទោសនយោបាយគណៈបកប្រជាជាតិចំនួន12អ្នកផងដែរក៏ប៉ុន្តែលោកថាការស្នើនេះគឺតារាបណាគ្មានការលើកឡើងថាការដោះលែងអ្នកជាប់ឃុំគឺកើតឡើងដោយសារតែសម្ពាធពីអន្តរជាតិចារអ្នកវិភាគយល់ថាការប្រកាសនេះបង្ហាញឲ្យឃើញកាន់តែច្បាស់ថាករណីផ្លូវច្បាប់ប្រឆាំងសកម្មជនទាំងនោះគឺស្ថិតនៅក្នុងសណ្ឋានយោនយោបាយរបស់លោកហ៊ុនសែនបានគូសវាសរួចទៅហើយសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកសនចន្ទរថាអំពីរឿងនេះនាយករដ្ឋមន្ត្រីចាំផ្ទះលោកហ៊ុនសែនប្រកាសថាការលើកលែងទោសណាមួយដែលកើតមានឡើងចំពោះសកម្មជនគណបក្សប្រជាជាតិដែលកំពុងជាប់ឃុំឃាំងនោះគឺជាការសន្និបាតដែលជាងពីចិត្តធម៌របស់លោកមិនមែនជារឿងការគិតសង្កត់ពីអន្តរជាតិនោះឡើយលោកថាបើនៅតែធ្វើអត្ថាធិប្បាយថាការដោះលែងផ្ដាំជាងពីសម្ពាធអន្តរជាតិនោះគឺត្រូវឃុំខ្លួនសកម្មជនគណបក្សទាំងនេះបន្តទៀតរហូតដល់ពួកគេថ្កោលទោសដាក់ធ្វើអត្ថាធិប្បាយទៅលើវិញលោកថ្លែងបែបនេះនៅក្នុងពិធីជួបជាមួយក្រុមកម្មកររោងចក្រជាមួយមើលអ្នកនៅក្នុងសុខគិនស្វាយខេត្តកណ្ដាលសូមគុំនិយាយថាបណ្ដាលមកពីការគិតសង្កត់របស់អន្តរជាតិខ្ញុំស្អប់ណាស់ពីអញ្ចឹងសូមបងប្អូនអ្នកដែលនៅក្នុងពន្ធនាគារដែលខ្ញុំក្រោមលើកប្រហែលជា2ត្រង់អ្នកផ្សេងទៀតចាំខ្ញុំត្រូវឲ្យអ្នកធ្វើការសោកទោសអ្នកបានធ្វើលិខិតរួចហើយក៏ប៉ុន្តែបើសិនជាអ្នកណាមួយធ្វើអត្ថាធិប្បាយអំពីការគិតសង្កត់អន្តរជាតិខ្ញុំទុកសិនទុករហូតដល់អ្នកដែលធ្វើលិខិតសុំនេះធ្វើការខលទោសចំពោះអ្នកដែលនិយាយបានខ្ញុំប្រកលោកហ៊ុនសែនក៏បានជាបន្តិចអ្នកដែលលើកឡើងថាការចាក់ខ្លួនឬដោះលែងស្ថិតនៅក្នុងដៃរបស់លោកផងដែរលោកបញ្ជាក់ថារឿងនេះគឺជាអំណាចស្របច្បាប់ដែលលោកមាននៅក្នុងនាមជានាយករដ្ឋមន្ត្រីហើយដោយសារតែមានការស្នើសុំរបស់លោកទៅព្រះមហាក្សត្រមានសិទ្ធិឡាយប្រហងលេខាលើកឡើងទោសដល់អ្នកចាប់ឃុំទៅអស់នោះគឺនៅលើចំបិចរបស់នាយករដ្ឋមន្ត្រីនិយាយឬមិននិយាយដែរជាស្គួតដែលវាថាលើកឡើងទោសក៏ដោយសារអំណាចថាលើកទោសតែរដ្ឋមន្ត្រីនេះមានអំណាចដែរនេះវាអត់អំណាចនេះគេហៅថានាយករដ្ឋមន្ត្រីមួយគត់ហើយអំណាចនេះនៅក្នុងប្រទេសនេះមានតែ2ទេអំណាចមួយអំណាចអ្នកស្មើគឺនាយករដ្ឋមន្ត្រីអំណាចមួយទៀតអំណាចព្រះមហាក្សត្រគឺអ្នកលើកលែងគឺអំណាចមានតែ2ទេរបបលោកហ៊ុនសែនបានដោះលែងអ្នកទុំនេសការជាបន្តបន្ទាប់រួមមានអ្នកវិភាគនយោបាយលោកកឹមសុខស្កឹមជុនការពារសិទ្ធិដីធ្លីអ្នកស្រីទេវនីព្រមទាំងតេតបុគ្គលិកអាស៊ីសេរី2រូបគឺលោកអ៊ុនឈិននិងលោកយឹងសុធិរិនក្រោយកសាប់យកបានអាសនៈសភាទាំងស្រុងពីការបោះឆ្នោតបែបបង្គ្រប់កិច្ចកាលពីចុងខែកក្កដាទោះបីជាយ៉ាងណាអ្នកទស្សនយោបាយជាច្រើនរួមមានលោកកឹមសុខាលោកអ៊ុំសមានលោកមីសវណ្ណរានិងសកម្មជនគណបក្សប្រជាជាតិដទៃទៀតមិនទាន់ត្រូវបានដោះលែងនៅឡើយទេបើទោះបីជាពួកគេខ្លះបានធ្វើលិខិតសុំទោសលោកហ៊ុនសែនរួចទៅហើយក្តីប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវិទូថ្លែងថាការប្រកាសរបស់លោកហ៊ុនសែននេះស្ដែងឃើញកាន់តែច្បាស់ថាសំណុំរឿងប្រឆាំងទៅនឹងសកម្មជនគណបក្សប្រឆាំងនេះគឺជាយុទ្ធសាស្ត្ររបស់គណបក្សកាន់អំណាចលើពីនេះវាបង្ហាញថាតុលាការដែលជាស្ថាប័នយុត្តិធម៌របស់ជាតិស្រិតក្រោមអធិបុលសម្ប្រែងមុខរបស់អ្នកកាន់អំណាចហើយច្បាប់ពិតប្រាកដមានតែនៅលើក្រដាសតែប៉ុណ្ណោះមិនមានការលម្អឲ្យបានត្រឹមត្រូវនៅឡើយលោកថ្លែងថាបញ្ហានេះនឹងធ្វើឲ្យកម្ពុជាក្លាយជាប្រទេសនីតិមត់មិនមែនជាប្រទេសនីតិរដ្ឋនោះទេនីតិរដ្ឋនេះប្រហែលជាមានតែក្នុងរដ្ឋធម្មនុញ្ញហើយអាចនឹងគាត់តែជាធ្វើឲ្យល្អមើលអញ្ចឹងណាប៉ុន្តែតាមពិតគឺនីតិមត់ទេមានតែច្បាប់ចេញមកពីមត់របស់បុគ្គល
ន្តែទោះបីជាខ្ញុំយល់ឃើញថាបើសិនជាមានការបោះលែងអ្នកតូនយោបាយដោយសាស្ត្រាចារ្យលោកយូរ៉ាំត្រេងវិញខ្ញុំគិតថានឹងជារឿងមួយដែលគួរឲ្យអបអរសាទរណាស់ហើយខ្ញុំមិនចាប់អារម្មណ៍រឿងថាបោះលែងហ្នឹងដោយសារបញ្ហាមូលហេតុអីប៉ុន្តែកាលណាតែមានការបោះលែងគឺខ្ញុំចង់ឲ្យអ្នកដែលគាត់ត្រូវបានជាប់ពន្ធនាគារហ្នឹងគាត់មានសេរីភាពហើយគាត់មានសិទ្ធិក្នុងការធ្វើយោបាយឬក៏សិទ្ធិចិនទេអីមួយដើម្បីផ្ដល់ជាប្រយោជន៍ដល់ប្រទេសជាតិណាចំណែកនៅវិភាគនយោបាយលោកតឹមសុខវិញលោកឃើញថាអ្នកទាំង12នោះដែលអាចនឹងទទួលបានការលើកលែងទោសនោះទំនងជាមន្ត្រីនយោបាយថ្នាក់ក្រោមរបស់គណៈបកប្រឆាំងតែប៉ុណ្ណោះមិនដាច់ជាមន្ត្រីថ្នាក់កំពូលរបស់គណៈបកប្រឆាំងដូចជាលោកកឹមសុខានៅឡើយលោកជឿថាបើទោះបីជាទៅបានដោះលែងក្តីក៏សកម្មជានយោបាយទៅនោះនឹងគ្មានឱកាសនិងសេរីភាពធ្វើនយោបាយបានពេញលេញដោយកាលពីមុនទៀតឡើយកាលណាវាមានត្រឹមតែរូបភាពនោះមានន័យថាវាដូចជានៅក្នុងគុកដដែលអញ្ចឹងព្រោះថាចេញពីគុកក្នុងទ្រូងមកគុកឥតជាជាងអ្នកនយោបាយកាលណាចេញមកធ្វើនយោបាយពេញលេញមិនបានវាដូចក៏គុកអញ្ចឹងតែករណីហ្នឹងគឺជាករណីដែលគេគិតបំផុតលើសំណុំរឿងលោកកឹមសុខាទោះបីជាគេលែងសកម្មជន12នាក់ក៏លោកកឹមសុខាជាមុខព្រួយពុំមួយដែលគេគិតថាតើនៅធ្វើដូចម្តេចដើម្បីបတ်សិទ្ធិសេរីភាពរបស់គាត់ឲ្យបានណែនក្នុងកណ្ដាប់ដៃនៃអំណាចរបស់គេបំផុតសម្រាប់គាត់ធ្វើនយោបាយបានពេញលេញថ្នាក់ដឹកនាំនៅសកម្មជននយោបាយគណៈបក្សប្រជាជាតិសរុបជិត20នាក់ត្រូវបានអាជ្ញាធរនៃរបបលោកហ៊ុនសែនចាប់ខ្លួនដាក់ពន្ធនាគារជាបន្តបន្ទាប់ចាប់តាំងពីឆ្នាំ2015រហូតមកក្នុងនោះពួកគេចំនួន14នាក់ត្រូវបានចាប់ខ្លួននិងកាត់ទោសឲ្យចាប់ពន្ធនាគារពី7ឆ្នាំទៅ20ឆ្នាំពីបទដឹកនាំនិងចូលរួមក្នុងចលនាកុបកម្មប្រព្រឹត្តទៅនៅទីលានប្រជាធិបតេយ្យកាលពីថ្ងៃទី15ខែកក្កដាឆ្នាំ2014កន្លងទៅខ្ញុំសនចារថាអាស៊ីសេរីរាជការពីរដ្ឋធានីវ៉ាស៊ីនតោនចលនាស្ដាប់ប្រទេសមេត្រីអតីតប្រធានលេខាផ្ទាល់ប្រាប់បរមរតនកោសម្ដេចព្រះនរោត្តមសីហនុព្រះអង្គម្ចាស់ស៊ីសវត្ថធម្មកោបានហៅរបបលោកហ៊ុនសែនបច្ចុប្បន្ននេះថាជារបបប្រជានិយមប្រជាមានិតនិងហៅប្រទេសកម្ពុជាថាជារាជាណាចក្រប្រជាមានិតកម្ពុជារបបដឹកនាំដោយសម្ដេចវីរ៉ុនត្រេងសែនជារបបរាជានិយមប្រជាមានិតអានឹងយើងចូលចំហើយចូលចំតែខុសទី1យើងមានចំណាក់ស្ដេចមួយដែលលោកសម្ដេចថារតីគឺការចាប់កាន់ទៅលើបុគ្គលម្នាក់ណាឆែកជាបច្ចុប្បន្នយើងបានព្រៃដឹកនាំថាជាចំរបស់នៃរដ្ឋបាលស្ដេចហើយនៅខាងទៀតយើងមានសភាមួយដែលមានតែគណៈបកតែមួយដូច្នេះយើងចូលទៅក្នុងរបបមួយដែលគ្មាននៅលើពិភពលោកដែលខ្ញុំតែងតែហៅជាព្រះរាជាណាចក្រប្រជាមានិតកម្ពុជាការមានបន្ទូលបែបនេះរបស់ព្រះអង្គម្ចាស់ស៊ីសវត្ថធម្មកោគឺក្រោយពេលដែលរបបលោកហ៊ុនសែនបានព្យាយាមបន្ធូរបន្ថយស្ថានភាពកម្ដៅនយោបាយដោយដោះលែងក្រុមអ្នកវិគុណលោកដែលជាអ្នកទស្សនយោបាយជាបន្តបន្ទាប់ក្រោយពីបានទទួលព្រឹត្តិការណ៍បោះឆ្នោតថ្ងៃ29ខែកក្កដាដែលត្រូវបានគេចាត់ទុកថាគឺជាការបោះឆ្នោតខ្លាំងខ្លាយហើយក្រោយពេលដែលព្រះមហាក្សត្រព្រះបាទសម្ដេចព្រះបរមនាថសីហមុនីបានចេញបរិច្ឆេទក្រឹត្យត្រាស់បង្គាប់ចាត់តាំងលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីព្រះអង្គម្ចាស់ស៊ីសវត្ថធម្មកោឆ្វេងយល់ឃើញថាដំណើរវិវត្តចុងក្រោយនៃការបន្ធូរបន្ថយកម្ដៅនយោបាយនៅកម្ពុជាតាមរយៈការដោះលែងអ្នកទស្សនយោបាយជាបន្តបន្ទាប់នេះគឺជាឆាកល្ខោនដែលរបបលោកហ៊ុនសែនបានរៀបចំទុកជាមុនដើម្បីស្វែងរកភាពស្របច្បាប់ក្នុងការគ្រប់គ្រងនិងការក្រាញអំណាចតទៅទៀតដែលយកប្រជាប្រដ្ឋខ្មែរជិត10លានអ្នកទៅដើរតួសម្ដែង
ចាលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington ចាប់ប្រធានគណៈបកអំណាចខ្មែរលោកស៊ូងសុផាន់អបអរសាទរចំពោះការដលែងលោកស៊ុនសេរីរដ្ឋាចេញពីពន្ធនាគារក៏ប៉ុន្តែមិនគ្រប់គ្រងការអង្វរសុំទោសលោកហ៊ុនសែនដើម្បីជាធ្នូនិងការបានរួចពីពន្ធនាគារនោះទេចាលោកមូនរ៉េតមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះប្រធានគណៈបកអំណាចខ្មែរលោកស៊ូងសុផាន់ថ្លែងប្រាប់អាស៊ីសេរីកាលពីថ្ងៃទី23ខែសីហាម្សិលមិញនេះទាំងអារម្មណ៍ចម្រុះពលគឺចូលរួមត្រេកអរជាមួយនឹងក្រុមគ្រួសារលោកស៊ូនសេរីរដ្ឋាចំពោះការដោះលែងនេះក៏ប៉ុន្តែមិនពេញចិត្តទៅនឹងទង្វើទន់ជ្រាយរបស់លោកស៊ូនសេរីរដ្ឋាដែលអង្វរលន់តួនឹងសុំទោសលោកហ៊ុនសែនបែបនេះបើទោះបីជាការអង្វរលន់តួនេះគឺជាធ្នូបានរួចពីការជាប់ពន្ធនាគារទាំងអយុត្តិធម៌យ៉ាងណាក៏ដោយទេអំពីមនុស្សចេតនាគឺចូលរួមត្រេកអរចំពោះក្រុមគ្រួសាររបស់គាត់ហើយនឹងតំណាងការងារយើងចូលរួមត្រេកអរចំពោះលោកសុនសេរីរដ្ឋាផ្ទាល់និងក្រុមគ្រួសារយើងក៏សម្ដែងការសោកស្ដាយចំពោះការបន្ទន់ឥរិយាបថរបៀបនេះអតីតប្រធានគណៈបកអំណាចខ្មែរលោកសុនសេរីរដ្ឋាត្រូវបានដោះលែងកាលពីយប់ថ្ងៃទី23ខែសីហាម្សិលមិញនេះក្រោយព្រះមហាក្សត្រត្រាស់បង្គាប់ឲ្យលើកលែងទោសនៅថ្ងៃដដែលនោះនៅក្នុងថ្ងៃជាមួយគ្នានោះដែរលោកសួនសេរីរដ្ឋាបានសរសេរលិខិតសុំទោសទៅលោកហ៊ុនសែនដើម្បីសុំអន្តរាគមន៍ឲ្យដោះលែងលោកនៅក្នុងលិខិតចុះថ្ងៃទី23ខែសីហានោះលោកសួនសេរីរដ្ឋាសូមអភ័យទោសជាលើកទី2និងសោកស្ដាយនៅរាល់កំហុសឆ្គងកន្លងមកហើយសន្យាថាចាប់ពីថ្ងៃនេះតទៅលោកនឹងមិនសរសេរឬក៏និយាយអ្វីដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសជាតិនិងប៉ះពាល់ដល់លោកហ៊ុនសែនដោយគ្មានការពិចារណាតទៅទៀតនោះឡើយទោះជាត្រេកអរទៅនឹងការដោះលែងនេះយ៉ាងណាក្តីលោកស៊ូងសុផាន់បានសម្ដែងការខកចិត្តដែលលោកស៊ូនសេរីរដ្ឋាបានជាអតីតមេដឹកនាំគណបកមួយរូបដែលហ៊ានតតាំងនិយាយរិះគន់របបលោកហ៊ុនសែនឥតសំចៃមាត់តែបែរជាចោះញោមទៅនឹងអំណាចផ្ដាច់ការនិងការរំលោភច្បាប់របស់លោកហ៊ុនសែនដែលបានចាប់ខ្លួនលោកដាក់ឃុំឃាំងទាំងអយុត្តិធម៌និងតាមតែអំពើចិត្តបែបនេះទៅវិញលោកស៊ូងសុផាន់ថាអ្នកនយោបាយជំនាន់ថ្មីមិនត្រូវធ្លាក់នៅក្នុងអន្ទាក់នៃល្បិចនយោបាយដដែលរបស់លោកហ៊ុនសែនបែបនេះនោះឡើយចេតនាអ្នកនយោបាយជំនាន់ថ្មីចង់ឲ្យមានការបោះលែងដែរប៉ុន្តែមិនមែនជាការស្នើសុំរបៀបឲ្យលំទោនរបៀបដើម្បីឲ្យគេមកគម្រាមយើងដើម្បីដោះដូរអីមួយអានឹងយើងអត់ទេយើងប្រកាន់ចំហមួយគឺរឿងស្ងសុខចិត្តមានទេខ្លះទោះបីប្រឈមក្នុងការស្លាប់ក៏ដោយប្រឈមក្នុងការជាប់គុកក៏ដោយក៏យើងអត់ខ្លាចក្នុងការប្រឈមដែរដើម្បីអីដើម្បីជាតិដើម្បីប្រជារដ្ឋហើយយើងគាត់តែគេចាប់ឲ្យយើងនៅទៅអោននំទូនហើយយុទ្ធសាស្ត្ររបស់គាត់អាយុទ្ធសាស្ត្របោះចាប់បោះលេងចាប់បោះលេងនេះសម្រាប់ខ្ញុំមានការភឹងតាន់ខ្ញុំមានការជឿញចំពោះការដឹកនាំរបៀបហ្នឹងបើទោះបីជាលោកស៊ូងសុផាន់ធុញឬក៏ជ្រិញទៅនឹងការដឹកនាំរបៀបលោកហ៊ុនសែនប៉ុណ្ណាក៏ជាទម្លាប់របស់លោកហ៊ុនសែននៅក្នុងការដឹកនាំរយៈពេលជាង33ឆ្នាំកន្លងមកនេះគឺជាប្រពៃណីរបស់លោកហ៊ុនសែនទៅហើយដែលលោកបញ្ជាឲ្យចាប់មនុស្សដែលហ៊ានរិះគន់លោកដាក់គុកទាំងអយុត្តិធម៌និងតាមអំពើចិត្តរួចហើយបង្ខំឲ្យអ្នកទាំងនោះសរសេរលិខិតសុំទោសដើម្បីបាននៅក្រៅឃុំវប្បធម៌នេះរងការរិះគន់យ៉ាងខ្លាំងថាជាការប្រឹងលើកដំកើងអំណាចលោកហ៊ុនសែនក៏ប៉ុន្តែបន្តៀបបន្ថោកតម្លៃមនុស្សនិងប្រព័ន្ធច្បាប់យ៉ាងកំរោលក៏ប៉ុន្តែទម្លាប់នៃការលើកលែងទោសតាមរយៈលិខិតសុំទោសនេះទោះជាអ្នកដែលត្រូវគេចាប់ខ្លួននិងដាក់ឃុំទាំងអយុត្តិធម៌ត្រូវបង្ខំចាប់ធ្វើដើម្បីផ្គាប់ចិត្តលោកហ៊ុនសែនក៏ដោយក៏ទម្លាប់បែបនេះជាទូទៅកើតមានឡើងតែនៅក្រៅលោកហ៊ុនសែនរងសម្ពាធយ៉ាងខ្លាំងពីអន្តរជាតិដែលស្កោតទោសលោកប៉ុណ្ណោះថ្មីៗនេះក្រសួងឯកឧត្តមស្នងការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្ស
ទាមទារឲ្យលោកហ៊ុនសែនដោះលែងអ្នកទស្សនយោបាយទាំងអស់ជាបន្ទាន់និងដោយឥតលក្ខខណ្ឌនឹងក្រោយរងការប្រមានដាក់ទណ្ឌកម្មជុំទិសពីសហគមន៍អន្តរជាតិដោយសារតែការរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យលោកហ៊ុនសែនចាប់ផ្ដើមដោះលែងអ្នកជាប់ឃុំជាបន្តបន្ទាប់រហូតប្រឡូយពាក្យថាលោកនឹងមានគម្រោងដោះលែងសកម្មជនគណបក្សប្រឆាំងរហូតដល់ទៅ12នាក់នៅពេលឆាប់ៗខាងមុខនេះថែមទៀតផងក៏ប៉ុន្តែលោកហ៊ុនសែននៅតែអះអាងយ៉ាងអំនួតថាលោកគ្មានរងសម្ពាធអ្វីទាំងអស់មិនតែប៉ុណ្ណោះលោកថែមទាំងគំរាមថាបណ្ដាហ៊ានថាគម្រោងដោះលែងអ្នកទាំង12អ្នកនោះថាជាការធ្វើក្រោមសម្ពាធអន្តរជាតិនោះលោកនឹងដូរចិត្តដោយបន្តឲ្យអ្នកទាំងនោះនៅជាប់ឃុំយូរតទៅទៀតឬក៏បង្ខំឲ្យអ្នកជាប់ឃុំទាំងនោះទាមទារឲ្យអ្នករិះគន់សុំទោសដែរទើបលោកសុខចិត្តដោះលែងពួកគាត់សុំកុំនិយាយថាបណ្ដាលមកពីការគៀបសង្កត់របស់អន្តរជាតិខ្ញុំស្អប់ណាស់ទៀតប៉ុន្តែបើសិនជាវានៅស្រែច្រែលាទុកសិនទៅទុកសិនចាំឲ្យបាទនោះវានៅស្រែយើងតម្រូវឲ្យអ្នកក្នុងគុំកាំងធ្វើលិខិតតែជួយស្កល់គុំអរុព្រោះអរុវាចាំឲ្យអ្នកនេះជាប់គុកលោកសួនសេរីរដ្ឋាត្រូវបានតុលាការចាប់ប្រកាន់លោកចំនួន3បទល្មើសកាលពីថ្ងៃទី14ខែសីហាឆ្នាំ2017ដូចជាបទញុះញង់កុំឲ្យយោធិនស្ដាប់បង្គាប់បទធ្វើឲ្យខូចទឹកចិត្តនិងបទញុះញង់ឲ្យប្រព្រឹត្តបទអូក្រិដ្ឋជាអាតនៃក្រមប្រមទ័នបន្ទាប់ពីលោកបញ្ចេញមតិតាម Facebook របស់លោកកាលពីយប់ថ្ងៃសៅរ៍ទី12ខែសីហាឆ្នាំ2017នោះតកតងទៅនឹងការបញ្ជាកងទ័ពឲ្យទៅត្រៀមប្រយុទ្ធទៅនឹងកងទ័ពឡាវដោយលោកលើកឡើងថាបើសង្គ្រាមកើតឡើងជាមួយនឹងប្រទេសឡាវមែនកងខ្មែរកងទ័ពជាតិនឹងស្លាប់ក្នុងសមរភូមិយ៉ាងវេទនាហើយមេទ័ពចៅនឹងឡើងបុនប្រមូលលុយសបាយស្រីញីយ៉ាងកក្រឹកកក្រែងអ្នកវិភាគសង្កល់ឃើញថាការចាប់ខ្លួននិងការដោះលែងអ្នកទស្សនយោបាយកន្លងមកគឺធ្វើឡើងក្រោមរូបភាពនយោបាយដែលមានន័យថាអំណាចនយោបាយអាចគ្របដណ្ដប់លើអំណាចតុលាការខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានីវ៉ាស៊ីនតោនចាលូណានីងជាទីមេត្រីអតីតថ្នាក់ដឹកនាំជាន់ខ្ពស់គណៈបក្សហ៊ុនសែន4រូបដែលត្រូវបានបណ្ដឹងចេញពីបក្សបានបង្ហាញការអាក់អន់ចិត្តចំពោះប្រធានស្ដីទីបក្សគឺប្រអមចាន់នរោត្តមចក្រាវុធដែលជាបត្រាច្បងរបស់ប្រអមចាន់នរោត្តមរណរិទ្ធចាអ្នកវិភាគនយោបាយនិងជាអតីតសមាជិកគណៈបក្សហ៊ុនសែនលោកកឹមសុខថាគណៈបក្សប្រជានិយមមួយនេះគួរតែធ្វើកំណែទម្រង់ថ្វាយអំណាចឲ្យប្រធានថ្មីនិងបណ្ដឹងមន្ត្រីបកដែលបម្រើនយោបាយឲ្យគណៈបកប្រជាជនកម្ពុជាដើម្បីដូរនិងលៀបសក្ការៈបែបនេះតាំងតាពី10ឆ្នាំមុនទៅជារឿងល្អសម្រាប់បកចាប់ពីរដ្ឋាភិបាលវ៉ាស៊ីនតោនលោកវ៉ាន់សុមេតិការព័ត៌មាននេះអតីតអនុប្រធាននិងជាអតីតអ្នកនាំពាក្យគណៈបកហ៊ុនស៊ិនពេជ្រលោកញាតប៊ុនចិនប្រាប់អាស៊ីសេរីតាមទូរស័ព្ទនៅក្រៅសន្និសីទសារព័ត៌មានថាគោលបំណងដែលពួកលោកទាំង4នាក់ធ្វើសន្និសីទកសែតគឺចង់បង្ហាញការពិតប្រាប់សមាជិកសមាជិកានិងអ្នកគាំទ្រគណៈបក្សហ៊ុនស៊ិនពេជ្រកុំឲ្យមានការយល់ច្រឡំមកលើពួកគាត់ហើយការបណ្ដេញពួកគាត់ចេញពីបកធ្វើឡើងដោយគ្មានមូលហេតុច្បាស់លាស់និងខុសលក្ខន្តិកៈបកលោកញ៉ែតប៊ុនចិនបន្តថាការធ្វើទុកបុកម្នេញមកលើពួកលោកដោយផ្ដើមពីការដកតម្លែងអនុប្រធានបកឲ្យធ្វើជាសមាជិកក្រុមប្រឹក្សាប្រតិចារបកប៉ុន្តែក្រោយពួកលោកបង្ហាញចំហមិនពេញចិត្តប្រធានស្ដីទីគណៈបកសម្រាប់បណ្ដេញពួកគាត់ចេញពីបកតែម្ដងដូចឯប្រធានទីតាំងតែក៏មានចិត្តអត់ដែរដែលជាតាំងថាសមាជិកទៅហើយហាក់ដូចតែនៅក្នុងតែវាដែរក៏ទៅទៅតែជាតាមបកនេះយើងមិនទៀងទាត់ទៅប្រាប់ទៅទេតែគាត់ថាតែអ៊ីចរ៉ាគឺតែមិនបានតែគ្មានទឹកស្អាតផងតែគណៈបកនឹងអាចព្រមទឹកស្អាតជុំវិញបាន
អតីតថ្នាក់ដឹកនាំទាំង4រូបដែលត្រូវប្រធានស្ដីទីរបស់គណៈបកហ៊ុនស៊ីនពេជ្រជាបុត្រាច្បងរបស់សម្ដេចក្រមព្រះគឺព្រះអង្គម្ចាស់នរោត្តមចក្រាវុធបណ្ដឹងចេញពីបកមានអនុប្រធានបក3រូបគឺលោកយូហុគ្រីលោកប៉ាប៊ុនស្រីលោកញ៉េតប៊ុនចិននិងមន្ត្រីជាន់ខ្ពស់ក្នុងបកម្នាក់ទៀតគឺលោកវ៉ាន់សុផាន់ណាអ្នកទាំង4ត្រូវបានព្រះអង្គម្ចាស់នរោត្តមចក្រាវុធបណ្ដឹងចេញពីបកកាលពីខែទី20សីហាគឺក្រោយពេលព្រះអង្គម្ចាស់នរោត្តមរណរដ្ឋបានចេញលិខិតបញ្ចប់មុខតំណែងអនុប្រធានគណៈបកនិងមុខតំណែងផ្សេងៗទៀតនៅក្នុងបកដោយកំណត់ឲ្យអតីតអនុប្រធានបកទាំង3ទៅធ្វើជាសមាជិកក្រុមប្រឹក្សាប្រតិចារគណៈបកវិញតែអ្នកទាំង3មិនសុខចិត្តនិងបានប្រកាសលាឈប់ពីមុខតំណែងសមាជិកក្រុមប្រឹក្សាប្រតិចារហើយសុំធ្វើជាសមាជិកធម្មតាវិញលោកញ៉េតប៊ុនចិនថាពួកលោកមិនយល់ពីគំនិតរបស់ព្រះអង្គម្ចាស់នរោត្តមចក្រាវុធនឹងឆ្លើយថាពួកគាត់ចង្រៃខ្លាំងណាស់ឬទើបបានជាបណ្ដេញពួកគាត់ចេញសំបីតែពួកគាត់ត្រូវអស់អំណាចអស់សិទ្ធិនៅក្នុងបកហើយសុំធ្វើជាសមាជិកធម្មតានៅក្នុងបកទៅហើយអាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមជុំវិញការបញ្ចប់មុខតំណែងសមាជិកភាពទាំង4រូបពីអ្នកនាំពាក្យគណៈបកហ្វុនស៊ីនពេជ្រលោកណប់សុធិរិទ្ធបានទេនៅថ្ងៃទី23សីហាដោយសារទូរស័ព្ទមិនចូលប៉ុន្តែកាលពីថ្ងៃទី20សីហាលោកណប់សុធិរិទ្ធធ្លាប់ប្រាប់អាស៊ីសេរីថាការដកហូតមុខតំណែងអនុប្រធានបកជាការសពព្រះរតីរបស់សម្ដេចក្រមព្រះនរោត្តមរណរដ្ឋអ្នកវិភាគនយោបាយនឹងធ្លាប់ជាសមាជិកគណៈបកហ្វុនស៊ីនពេជ្រនិងគណៈបកនរោត្តមរណរដ្ឋលោកគឹមសុខយល់ថាការធ្វើកំណែតម្រង់បក